មិញបងយើងមានកាយមិញក្មួយក្មួយអីមានកង់អីហើយខ្ចីទៅផ្សារចុងត្បូងទីនេះណាក្មួយតែមិញមិញមានកង់តាហើយមិញខ្ចីកង់ខ្ញុំត្រូវអីទៀតអូក្មួយកង់មិញមានមែនហ្នឹងតែទៅផ្លូវឆ្ងាយខ្លាចខូចហ្នឹងណាក្មួយក្មួយគាត់ខ្ចីកង់ប៉ុណ្្នឹងមិនអោយដែរបើថាមិនអោយស្អត់ចាំមើលខ្ញុំដើរប្រកាសពេញភូមិហ្មងគាត់ថាខ្ចីកង់ប៉ុណ្្នឹងក៏មិនបានដែរអូមិញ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 អត់អីអញ្ចឹងចាំខ្ញុំមកយកកង់ខ្ញុំឲ្យក៏បានដែរអញ្ចឹងហ្នឹងមើលកង់មិញហងកុំឲ្យណាជិះទៅណាលឿនប្រយ័ត្នបាត់កង់មិញមិញទៅណាគួយណាចាំមិញចេះតែមានណាមកនិយាយតែទេជិះកង់មកជិះកង់វាមិនដែរលឺដល់តែលាក់តែចូលប្រាសិនសួរខ្ចីកង់គេផ្លូវទៅឆ្ងាយផងទៅណាអើលាក់លាក់អើយនៅវិញក្មួយចាមិញនៅតាអូមកណេះមកមិញសុំនិយាយបន្តិចមើលមិញបងយើងមានកាយមិញក្មួយក្មួយអីមានកង់អីហើយខ្ចីទៅផ្សារចុងត្បូងបន្តិចណាក្មួយខ្ញុំមានកង់ណាមិញចេះតែកុហកហ្មងឃើញតាជីហ្នឹងជីតែរហូតអូខ្ញុំភ្លេចមិញអើយភ្លេចតែពុកខ្ញុំមកគាត់មានកង់មួយតែមិញមិញមានកង់តាហើយមិញខ្ចីកង់ខ្ញុំត្រូវអីទៀតអូក្មួយកង់មិញមានមែនហ្នឹងតែទៅផ្លូវឆ្ងាយខ្លាចខូចហ្នឹងណាក្មួយអូយវាមិនដែរមិញកង់មិញឯងមានមិនជីមកជីកង់ខ្ញុំហើយកង់ខ្លួនឯងខ្លាចខូចកង់ខ្ញុំមកខ្លាចខូចទៀតចោលក្មួយគាត់ខ្ចីកង់ប៉ុណ្្នឹងមិនអោយដែរបើថាមិនអោយស្អត់ចាំមើលខ្ញុំដើរប្រកាសពេញភូមិហ្មងគាត់ថាខ្ចីកង់ប៉ុណ្្នឹងក៏មិនបានដែរអូមិញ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 អត់អីអញ្ចឹងចាំខ្ញុំមកយកកង់ខ្ញុំអោយក៏បានដែរអញ្ចឹងហ្នឹងហើយក្មួយក្មួយនេះមិញកង់ហ្នឹងមើលក៏ចាស់ខ្ញុំកង់មិញឯងទៀតនៅមិញជីដល់ស្អាតអត់ទេបើក៏ចាស់ម្លឹងម្លឹងតែធ្វើម៉េចទៅបងញ៉ាំខ្ជិលដល់ដល់ខ្ញុំដឹងទេក្មួយក៏ខូចខូចតែកង់ក្មួយឯងសោះហ្នឹងមានសុខគាត់ប្រើមើលវិញហ្នឹងអញ្ចឹងក្មួយកុំភ្លេចនោះមើលកង់មិញហងកុំឲ្យណាជិះទៅណាលឿនប្រយ័ត្នបាត់កង់វិញមិញទៅណាក្មួយណាចាំមិញទៅហើយចេះតែមានណាមកនិយាយតែទេជិះកង់មកខ្ជិលកង់វាមិនដែរលឺនេះកូនអូស្អាតណាស់ម៉ាម៉ាមិញចូលមិនសិនកង់ណាគេនៅមុខតាយើងហ៎កូនមានកង់ណាទេមានតែកង់យីតាទេណាហើយគាត់ឯងមើលកង់គាត់មានគាត់មិនជិះគាត់មកជិះកង់យើងហ៎កង់តាហ៎តែម៉ាក៏ថាចេះយីតាទេហ៎តបានមកខ្ចីដឹងតែតិចទៀតគាត់មកខ្ចីអីហើយជាពិសេសខ្ចីលុយនឹងហ្មងម៉ាមិនដឹងថាត្រូវដោះស្រីមិនជិះនេះអត់អីទេម៉ាចាំធ្វើតាមអូនណាអូលុយមកគេនេះអត់អីទេចាំម៉ាធ្វើតាមអូនតាមមកអឺលាក់នៅអត់លាក់ចាននៅតាមមិញអូហោអស់ផ្ទះកានខ្យាយតានេះចៃលុយគេផងជួគេមកតែសុំ
ឈ្មោះអីមិនចេះហៅវិញចូលគួយខ្លួនឯងហ្មងមិនមកញ៉ាំមីកាយមិញឈ្មោះអីមកខ្ចីលុយឈ្មោះឯងហ្នឹងហើយមិញចង់ខ្ចីប៉ុន្មានដែរមកខ្ចីធំតែ2លាននេះឈ្មោះអើយអីមិញ2លានហ្នឹងតិចតួចទៀតហ៎តែអីទេខ្ចីបានតែមិញគ្រាន់ថាកន្លែងខ្ញុំឥឡូវអាប់ដេតហ៎ខ្ចីលុយតែមានលុយតកល់បងខ្ចីបានមិញឈ្មោះប្លែកម៉េះឥឡូវខ្ចីលុយតែមានលុយតកល់ផងហើយទៅលុយតកល់ប្រហែលតែឈ្មោះលុយតកមានប្រហែលនឹងមិញបើមិញខ្ចី2លានចឹងណាលុយតក3លាននេះឈ្មោះមិញខ្ចីតែ2លានសោះហ្នឹងហើយរត់លុយតកដល់3លានមិញមានលុយណាឲ្យឈ្មោះមិញមានខ្ញុំមិនដឹងទេតែគ្រាន់ថាកន្លែងខ្ញុំឥឡូវអាប់ដេតមិនចង់ខ្ចីលុយតែមានលុយតកចឹងណាមិញចូលងឯណាមួយមិញគ្រាន់ចោលខ្ញុំអត់សងខ្ញុំទៅខ្ញុំយកលុយ3លានហ្នឹង2លានសងខ្ញុំមកនៅសង1លានបើថាមិញមិនមកយកនៅខ្ញុំទៀតទៅអីឈ្មោះលុយខ្លៃមកគេចងការលុយលើតើមានលុយតកមិនបាច់ខ្ចីក្បានហ៎ល្បិចអូនកាលុយបើគេនេះអ